ដែលមានប្រជាជនរស់នៅបានគាល់និងប្រើប្រជាពន្ទុយក្រពើតាំងតែទីនៅអាស៊ីការ៉ាអ៊ីបនៅទ្វីបអាមេរិកខាងត្បូងនិងសហរដ្ឋអាមេរិកប៉ែកខាងក្រោមព្រមទាំងនៅក្នុងតំបន់ផ្សេងៗទៀតនៅលើពិភពលោកក្នុងនាមជារុក្ខជាតិលំអនៅក្នុងផ្ទះអាឡូវេរ៉ាឬក៏ប្រទាលកន្ទុយក្រពើគឺជារុក្ខជាតិដែលមានបន្សំជាតិទឹកដល់ទៅ 96%ដោយសារតែបន្សំធម្មជាតិដ៏សម្បូរបែបនេះហើយទើបបានជាប្រទាលកន្ទុយក្រពើត្រូវបានគេចាត់ទុកថាជារុក្ខជាតិដ៏គួរឲ្យចាប់អារម្មណ៍ផ្នែកខាងវេជ្ជសាស្ត្រប្រទាលកន្ទុយក្រពើមាននាមជារុក្ខជាតិឱសថដោយពាក្យខ្មែរហៅថាប្រទាលជាច្រើនឆ្នាំកន្លងមកនេះប្រទាលកន្ទុយក្រពើបានក្លាយទៅជាផលិតផលដ៏ឆ្នើមនៅក្នុងពិភពឧស្សាហកម្មចំណីអាហារនិងសម្ភារៈប្រទាលកន្ទុយក្រពើមានឈ្មោះបោះសម្លេងខ្លាំងចំពោះសមត្ថភាព ដ៏ខ្ពស់ខាងផ្នែកថែទាំស្បែកនិងគុណប្រយោជន៍ជាច្រើនផ្សេងទៀតដែលគេមិនសូវលើកយកមកបរិយាយប្រទាលកន្ទុយក្រពើគឺជាមិត្តរបស់ស្បែករលាកកកិតរលនិងកម្ដៅថ្ងៃឬក៏ភ្លើងឡើងពងឡើងកន្ទួលរមាស់ប្រទាលកន្ទុយក្រពើអាចជួយបន្ធូរបន្ថយនិងបំបាត់អាការៈសញ្ញាទាំងអស់នេះបានដោយគ្រាន់តែយកជែលឬក៏សាច់សទន់ៗនៅក្នុងធាងរបស់ប្រទាលមកបិទពីលើ បាទតាមការពន្យល់របស់លោកស្រីអសតការីវ៉ាឡង់ជីនកាបាណែលអសតបណ្ឌិតឯកទេសរុក្ខជាតិប្រទាលកន្ទុយក្រពើមានសមត្ថភាពផ្តល់ភាពត្រជាក់ផ្តល់សំណើមជាតិទឹកឲ្យស្បែកនិងជួសជុលអេពីដាមឲ្យវិលមករោគភាពធម្មតាឡើងវិញសារធាតុសកម្មជាធម្មជាតិរបស់ប្រទាលកន្ទុយក្រពើនេះមានកំហាប់ខ្ពស់ខ្លាំងរហូតអាចមានសមត្ថភាពជួយឲ្យស្បែកមានដំបៅនិងមានការបង្ករោគអាចឆាប់ជាសះស្បើយបានទៀត បាទតាមប្រសាសន៍របស់លោកស្រីអសតការីដដែលអាស៊ីតសាលីស៊ីលីកដែលមានបង្កប់នៅក្នុងប្រទាលអាចជ្រាបចូលទៅក្នុងស្រទាប់ស្បែកតាមរន្ធញើសទៅលាងសម្អាតក្រពេញសេបាសេគឺក្រពេញនៅចន្លោះស្រទាប់ស្បែកដែលមានខ្លាញ់ច្រើនជ្រុលនិងដែលជាដើមហេតុបង្កឲ្យមានការកើតមុនដូច្នេះដើម្បីព្យាបាលមុខកុំឲ្យចេញមុនយើងអាចយកសាច់អាឡូវេរ៉ាទៅបិទពីលើស្បែកពកៗរកកើតមុននៅរៀងរាល់ល្ងាចឬក៏ពេញមួយយប់ក៏បាន ក៏ប៉ុន្តែត្រូវប្រយ័ត្នសូមកុំភ្លេចលាងសម្អាតនិងផ្សាំស្បែកមុខនៅពេលព្រឹកឡើងបើអ្នកមានស្បែកស្ងួតឬក៏ស្ងួតខ្លាំងមែនទែននឹងងាយមានប្រតិកម្មនោះគួរតែប្រយ័ត្នកាន់តែខ្លាំងនឹងការប្រើប្រាស់សារធាតុឬក៏រុក្ខជាតិដែលមានអាស៊ីតសាលីស៊ីលីកឬក៏ប្រទាលនេះតែម្ដងពីព្រោះវាអាចធ្វើឲ្យស្បែករលាកនិងអាឡែហ្ស៊ីបានក្នុងករណីនេះបើអ្នកចង់សូមប្រើប្រទាលកន្ទុយក្រពើតែម្ដងឬពីរដងបានហើយក្នុងមួយសប្
สหกรรมสมพอดตรึกการประเดียลกันตัวกระปือคลั่งนะปีพรุ่งประเดียลนี้มีตกสารเทียดโพลีซาชาริดได้จีจิตกอมยางขนมปริมาณรอชันเลือหลบสารเทียดโพลีซาชาริดนี้มีเนื้อตีเติบสามนึ่งจิ้งจมพร้อมเตียงปลอดออกซิเจนเอาไอ้ก้าวเสกาสไปเจ๊จัดใจมันเจงจีบโคลาเจนมีในท้าจิตสกอระบอกประเทศกันตัวกระเพื่อนี้นั่งช่วยเอาสบายระบอกเนี่ยมีกำรัดจิตตะคุ้มทั่วเอารวงยืดอ๋อหนึ่งกัดบันทอยพลีนับจีดจรวนสมัติเพียบช่วยสบายมันเอาฉับจ้าบานรัดแต่ทั่วเอาประเทศกันตัวกระเพื่อกันแต่ละใบละบานหนึ่งเป็นหยิบยมจึงมีแต่เด็ดประเทศกันตัวกระเพื่อเชื้อโรคจิตมีตกสารเทียดสังกษัยจราญได้อาจช่วยสำรวจกาผลัดจิตคลังเสบุ๋มปูลคือไอ้ประโยชน์ประชังแต่หนังกาล้างจิตคลังในหนังสอบโดยเฉพาะใบสอบเนี่ยฉับหลังคลังสมกลมและบางเวียโดยกาจ้องหรือก่อนยกสมสารบองปลาประเทียกันตัวกระเพื่อสะมือบันเทมปีเลนิเตียนอัลโลเวรามีนตกวิตามินอาบีพร้อมแตงอาซิดอะมิเนและซับซ้อนแต่จิตสารเทียดมีนตัวนิตีสำคัญภายจิงจำหนึ่งทายตอมสอบดอลรึดอลกุล
ហេតុដូច្នេះហើយបានជានៅក្នុងសាប៊ូកក់សក់ដែលមានដាក់លក់នៅលើទីផ្សារជាច្រើនគេតែងតែបញ្ជាក់ថាមានជាតិអាឡូវេរ៉ាដើម្បីអួតអាងអំពីគុណភាពដ៏ល្អរបស់សាប៊ូក៏ប៉ុន្តែដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពអ្នកត្រូវតែទទួលទានប្រទាលកន្ទុយក្រពើតែម្ដងមិនមែនត្រឹមតែយកមកលាបលន់ឬក៏បិទខាងក្រៅឡើយការទទួលទានប្រទាលកន្ទុយក្រពើ ជាអាហារអាចជួយស្បែកជួយសក់ឲ្យនៅភ្លឺរលោងទន់ល្អនិងជួយថែរក្សាសរីរាងផ្នែកខាងក្នុងបានទៀតដោយសារភាពសម្បូរបែបផ្នែកសារធាតុប៉ូលីសាឆារីតប្រទាលកន្ទុយក្រពើអាចជួយការពារស្រទាប់ភ្នាក់ក្រពះមិនឲ្យឈឺមិនឲ្យមានការច្រាលឡើងជាតិអាស៊ីតមកលើព្រមទាំងអាចជួយព្យាបាលដំបៅនៅក្រពះបានទៀតពីព្រោះសារធាតុប៉ូលីសាឆារីត ជាស្ករធម្មជាតិដែលមានសមត្ថភាពផ្ដល់សំណើមនិងជួយចាត់ចែងភ្នាសឲ្យមានសភាពស្អាតជានិច្ចដែលការនេះអាចធ្វើឲ្យអត្រាជាតិស្ករនិងខ្លាញ់នៅក្នុងឈាមរបស់អ្នកថយចុះបានជាតិស្ករធម្មជាតិរបស់ប្រទាលអាចជំរុញដល់ល្អរបស់អ្នកការជំងឺទឹកនោមផ្អែមនិងអ្នកមានជំងឺខ្លាញ់នៅក្នុងឈាមនេះបើតាមការពន្យល់បញ្ជាក់របស់លោកស្រីអសិទ្ធការីដដែលដើម្បីការពារស្រទាប់ស្ដើងស្ដើឲ្យនៅសើមជានិច្ច នឹងបានយូលោកអ្នកអាចទទួលទានទឹកប្រទាលកន្ទុយក្រពើគៀបស្រស់ៗជាកិច្ចព្យាបាលជំងឺរយៈពេល 21 ទៅ 25 ថ្ងៃក្នុងបរិមាណ 25 មីលីលីត្រ 2 ដងព្រឹកម្ដងល្ងាចម្ដងនៅសប្ដាហ៍ដំបូងនិងបន្តមកទៀតពិសាតែម្ដងបានហើយនៅពេលព្រឹកមុនទទួលទានអាហារចំពោះភ្នែកសរីរាង្គដែលងាយនឹងរងការវាយប្រហារពីសំណាក់វីរុសនិងបាក់តេរីផ្សេងៗឲ្យមានការរលាក ការស្ងួតនឹងឡើងក្រហមនោះប្រទាលកន្ទុយក្រពើអាចជួយសម្រួលនឹងកាត់បន្ថយអាការៈទាំងអស់នោះបានក៏ប៉ុន្តែសូមចងចាំថាអ្វីបើប្រទាលកន្ទុយក្រពើមានគុណប្រយោជន៍យ៉ាងច្រើនមែនតែប្រទាលកន្ទុយក្រពើមិនមែនជាឱសថទឹកទេសូមទទួលទាននឹងប្រើប្រាស់វាដោយប្រុងប្រយ័ត្ននិងឆ្លងកាត់ការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យ ប្រទាលកន្ទុយក្រពើវាអាចបង្កផលវិបាកច្រើនយ៉ាងប៉ះពាល់ដល់សុខភាពដូចជាគុណប្រយោជន៍ដែរបើតាមភ្នាក់ងារបារាំងប្រទាលកន្ទុយក្រពើដែលមានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងវេជ្ជសាស្ត្រនៅក្នុងផលិតផលកែសម្ផស្សនៅក្នុងផលិតផលចំណីអាហារជាគ្រឿងផ្សំធ្វើម្ហូបមិនអាចយកទៅប្រើប្រាស់តាមតែចិត្តនឹកឃើញបានឡើយជាពិសេសចំពោះប្រទាលកន្ទុយក្រពើស្រស់ៗដែលមានជាប់ជាប់ ហើយគឺជាលឿងលឿងដែលមានជាប់នៅនឹងសម្បករប្រទាលនេះឯងដែលជាប្រភពផ្ដល់គុណវិបត្តិនិងផលរំខានដល់ច្រើនដែលមានបញ្ជាក់នៅក្នុងឯកសារជាច្រើនតែគុំសើមានលណាចង់រំលឹកអំពីគ្រោះថ្នាក់របស់វាទេជាប់លឿងលឿងរបស់ប្រទាលស្អិតខ្លាំងណាស់ដូច្នេះប្រសិនបើយើងទទួលទានប្រទាលកន្ទុយក្រពើដែលមានជាប់ជាប់នោះច្រើននឹងញយញយដងនោះគេនឹងអាចមានគ្រោះជួបជំងឺមហារីកពោះវៀន បញ្ហាដំរងនោមយ៉ាងធ្ងន់ធ្ងរស្វ័យបើអាឡូវេរ៉ាត្រូវបានគេប្រើប្រាស់សម្រាប់សម្រួលការទល់លាមកម្ដងម្កាលមែនតែការទទួលទានប្រទាលនេះច្រើននឹងជាប់ជាប់អាចនឹងធ្វើឲ្យយើងមានបញ្ហាចុកពោះនិងរាករូសទៅវិញភ្នាក់ងារគ្រប់គ្រងសុខភាពចំណីអាហារបានចេញបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធចាប់ផ្ដើមធ្វើការសិក្សានិងវិដំឡៃហានិភ័យបង្កឡើងដោយប្រទាលកន្ទុយក្រពើឡើងវិញឯចំណែកភ្នាក់ងាររបស់អឺរ៉ុប ស្ថាប័ននេះបានបង្ហើបភាពសង្ស័យរបស់ខ្លួនរួចជាស្រេចទៅហើយកាលពីខែមករាឆ្នាំ2018អំពីគ្រោះថ្នាក់ដែលអាចបង្កឡើងដោយជ័ររបស់ប្រទាលកន្ទុយក្រពើថាជាភ្នាក់ងារបង្កជំងឺមហារីកនិងអាចធ្វើឲ្យ ADN របស់មនុស្សខូចខាតក្នុងពេលរងចាំលទ្ធផលនៃការសិក្សាវាយតម្លៃហានិភ័យរបស់ប្រទាលកន្ទុយក្រពើភ្នាក់ងារសុវត្ថិភាពចំណីអាហារបារាំង មិនណែនាំអស់លោកអ្នកនាងឲ្យឈប់ប៉ះពាល់ឬទទួលទានរុក្ខជាតិដ៏ពេញនិយមនេះទេប៉ុន្តែភ្នាក់ងារសូមផ្ដល់អនុសាសន៍ឲ្យលោកអ្នកបង្កើនការប្រុងប្រយ័ត្ននៅពេលប្រើប្រទាលកន្ទុយក្រពើស្រស់ៗដោយត្រូវចិតសម្បកចេញឲ្យអស់លាងជ័រពណ៌លឿងៗចេញឲ្យស្អាតនិងទទួលទានតែសាច់ទន់ៗថ្លាៗរបស់ប្រទាលតែប៉ុណ្ណោះជាងនេះទៅទៀតភ្នាក់ងារបារាំងបានសូមហាមឃាត់ស្ត្រីមានផ្ទៃពោះស្ត្រីបំបើកូន
ក្មេងព្រមទាំងមនុស្សពេញវ័យដែលមានសុខភាពមិនសូវរឹងមាំសូមកុំទទួលទានប្រទាលកន្ទុយក្រពើជាអាហារស្រស់អង្គ